Xin chào các bạn. Ở những bài trước các bạn đã học đến bài học số 21, thì hôm nay chúng ta sẽ tiếp tục với bài học số 20. Nó sẽ tương ứng với bài số 42 trong sách giáo khoa lớp 1. Chúng ta sẽ học đánh vần với phụ âm co bạch tọ. Các bạn sẽ cùng học với thầy Ma Bùn Than. ថ្ងៃនេះយើងរៀនមេរៀនទី42បាទប្រកបនឹងព្យញ្ជនៈកនិងបន្តណាបងប្អូនបាទសូមបងប្អូនអានតាមលោកគ្រូទាំងអស់គ្នា Thầy nói là hôm nay chúng ta sẽ học bài học số 42 đánh vần với phụ âm co bạch tọ. Các bạn cùng nghe thầy nói lại nhé. មេរៀនទី42ប្រកបនឹងកកបន្តបាទកនិងកកបាទយើងអានថាកបាទកនិងកកខនិងកខបាទខចនិងកចចនិងកចដនិងដនិងកដបាទដតនិងកតតនិងកតបនិងកបបាទបសនិងកសបាទសលនិងកលលអនិងកអអកនិងកកបន្តមួយកក់បាទយើងអានថាកក់បាទខនិងកខបន្តមួយខខចនិងកចបន្តមួយចក់ចក់ដនិងកដបន្តមួយដកដកតនិងកតនិងកតបន្តមួយតក់បនិងកបបន្តមួយបកសនិងកសបន្តមួយសក់លនិងកលបន្តមួយលក់អនិងកអបន្តមួយអក់កានិងកកាបាទកាខានិងកខាខាចានិងកចាបាទអានថាចាដានិងកដាបានិងកបាសានិងកសាកានិងកកាបន្តមួយកាខានិងកខាបន្តមួយខាចានិងកចាបន្តមួយចាដានិងកដាបន្តមួយដាក់បានិងកបាបន្តមួយបាសានិងកសាបន្តមួយសាកុនិងកកុកបាទកុកជោនិងកចុកបាទចុកជោនិងកជោកជោកចែនិងកចែកចែក ដែរនិងក៏ដែកដែក ភឹនិងកផឹកបាទផឹកសឹនិងកសឹកបាទសឹកចចអំបុកបំបែកចំណែកដំណេកជ័យទុំបាទកុកហើនារីកក់សក់សេកចឹកជ័យទុំស៊ីលើសំបុក Con vẹt ăn chuối chín trên tổ của mình. យើងអានជាមួយនឹងលោកគ្រូម្ដងទៀត Chúng ta cùng đọc lại thêm một lần nữa. កខចដតបសលអកខចដតបសលអកាខាចាដាបាសាកាខចាដាបាសាកុកចុកជោកចែកដែកផឹកសឹកចចអំបុកបំបែកចំណែកដំណេកជ័យទុំកុកហើនារីកក់សក់សេកចឹកជ័យទុំស៊ីលើសំបុកអរគុណបងប្អូនតោះយើងមើលរូបភាពនេះគឺរូបភាពផឹកណាបាទហើយនេះគឺរូបភាពកុកនេះគឺរូបភាពកក់សក់បាទគាត់កំពុងតែងូតទឹកកក់សក់បាទចំណាំសញ្ញាបន្តបាទសញ្ញានេះយើងហៅថាសញ្ញាបន្តជាវណ្ណយុទ្ធសម្រាប់បំបែកសូវែងឲ្យមកជាសូខ្លីណាបងប្អូនបាទ Cảm ơn các bạn, chúng ta vừa hoàn thành xong phần 1 của bài học đánh vần với phụ âm co bạch tọ. Chúng ta sẽ gặp nhau vào bài học tiếp theo các bạn nhé.